កៃនាំមកជូនទស្សនាដោយបាទដឹកនេះទៅអឺកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានHãy đây! Hãy đây! Bạn đi chăm sóc trai bằng bán!ហេតុអីទៅ ដឹងទេ ថាខ្ញុំនេះ ពិបាកចិត្តប៉ុណ្ណា ពេលដែលខ្ញុំ ឃើញមនុស្សជាទីស្រឡាញ់របស់ខ្ញុំ នៅជាមួយអ្នកផ្សេងនៅមុខរបស់ខ្ញុំនោះ តើចាយមិនយល់អារម្មណ៍ខ្ញុំអូន ហេតុអី?ហេតុអីបានជាខ្ញុំស្រាញ់ចាយមិនបានចាយប្រាក់មកតើខ្ញុំធ្វើនេះវាហួសហេតុពេកមែនទេហេតុអីបានជាចាយធ្វើអញ្ចឹងខ្ញុំអាក្រក់ណាស់មែនទេឬមកក៏ខ្ញុំនេះវាមិនល្អគ្រប់គ្រាន់ហើយបងឌីនោះគាត់ល្អជាងខ្ញុំប៉ុណ្ណាទៅបានជាចាយមើលឃើញតែគាត់ចាយឆ្លើយមកចាយឆ្លើយមកយ៉ាងបិញអាក្មេងម្នាក់ហ្នឹងវាស្ទីលណាស់បងបងគួរតែធ្វើសន្សំសន្សំសន្សំតើព្រោះអីអាក្មេងស្ទីលម្នាក់ហ្នឹងវាគិតខ្លីណាស់វាមិនខ្លាចស្លាប់ទេតែបើបងធ្វើមិនល្អអាចនាំគ្រោះថ្នាក់ដល់ភារៈក៏អាចថាបានដែរអារីនឹងហើយដែលបងតែគិតនោះចំណៃបំឌីវាបារម្ភនឹងភារាខ្លាំងណាស់បាច់ក៏មិននឹកទឹកក៏មិនស្រីណាស់តើជាអាយរ៉ូមានវិធីណាដោះស្រាយបានអត់ខ្ញុំបាននឹងថាអាសមាននោះបាននាំនឹងភារាទៅកោះនៅឯក្រុងប្រេស៊ីនោះនោះកោះកោះណាលោកកៃដេកមិនប្រណីក្រហើយទុកចុះទៅទុកទីនតែកោះមានច្រើនណាស់នៅកំពង់សោមមិនដឹងថាកោះមួយណាទេនេះតើធ្វើយ៉ាងម៉េចទៅអញ្ចឹង